ស្វាគមន៍មកកាន់ Channel YouTube Online Sport TV ម៉ោង 11:30 នាទីយប់ថ្ងៃសៅរ៍ទី1កញ្ញានេះក្រុមការពីតំណែងជើងឯក Manchester City និងបាល់ទ្វារកីឡដ្ឋាន Etihad ស្វាគមន៍ Newcastle United ក្រុមលោក Pep Guardiola ចាប់ផ្ដើមរដូវកាលពីប្រកួតដំបូងអស់ចាមែនទែនក៏ប៉ុន្តែប្រកួតទី3ពួកគេរបូតអស់2ពិន្ទុដោយស្មើ1ទៅ1នៅទឹកដីក្រុមចំណូលថ្មី Wolverhampton Wanderers រាត្រីនេះពួកគេមុខជាប៉ងត្រឡប់ទៅវិថីជ័យជំនះវិញនិងចូលរួមក្នុងចំណោមក្រុមកំពូលតារាងជាបន្តទៀតសម្រាប់ Man City កីឡាកររបស់ពួកគេទាំងអស់សុទ្ធតែអាចលេងបានលើកលែងតែ2នាក់ទេគឺ Kevin De Bruyne ដែលមានបញ្ហាជង្គង់រយៈពេលច្រើនខែហើយនិង Claudio Bravo ដែលមានបញ្ហាកែងជើងរយៈពេលច្រើនខែដូចគ្នាសម្រាប់ក្រុមភ្ញៀវ Newcastle United បង្វឹកដោយលោក Rafael Benitez កីឡាករជនជាតិ Shelby មានបញ្ហាផ្លូវនិង Matt Ritchie មានបញ្ហាជង្គង់នៅតែបន្តអវត្តមានក៏ប៉ុន្តែកីឡាករ Jamal Lazeles fit ហើយអាចត្រឡប់មកចូលលេងឲ្យក្រុមលោក Benitez វិញសម្រាប់ការប្រកួតនៅទឹកដីក្រុមការពារជើងឯកយប់នេះប្រធានក្រុមនឹងជាខ្សែការពារកណ្ដាល Lazeles នេះបានអវត្តមានពេល Newcastle ចាញ់ Chelsea សប្តាហ៍មុននឹងការប្រកួតទល់នឹង Nottingham Forest ក្នុងពានលីកហាប់ដោយសារតែបញ្ហាកជើងកីឡាករ Isaac Hayden បានបំពេញបម្រាម3ប្រកួតរួចហើយរីឯកីឡាករ Xavier Manquillo ក៏នឹងត្រូវអវត្តមានដែរដោយសារតែបញ្ហាកម្ពួនជើងសម្រាប់ Newcastle United Man City មិនដែលចាញ់ឡើយក្នុងការប្រកួតលីកកំពូលអង់គ្លេស21ដងចុងក្រោយទល់នឹង Newcastle United ក្នុងនោះឈ្នះដល់ទៅ18ដងនិងស្មើ3ដងនេះគឺជាស្ថិតិវែងបំផុតនៃក្រុមមួយដែលមិនចាញ់ទល់នឹងក្រុមមួយទៀតនៅក្នុងលីកកំពូលអង់គ្លេសហើយក៏ជាស្ថិតិវែងបំផុតរបស់ Newcastle នៅក្នុងការមិនឈ្នះក្រុមមួយនៅក្នុងពាន Premier League នេះដែរលើពីនេះ Newcastle តែងតែចាញ់ការប្រកួតនៅទឹកដី Man City 9ដងចុងក្រោយនៅក្នុងលីកកំពូលអង់គ្លេសនេះដោយក្នុងនោះរបូតគ្រាប់បាល់ដល់ទៅ32គ្រាប់ហើយសុទ្ធចូល Man City តែ6គ្រាប់ប៉ុណ្ណោះMan City ពេលទទួល Newcastle ក្នុងក្របខ័ណ្ឌ Premier League នៅទឹកដីរបស់ពួកគេ9ដងចុងក្រោយ Man City ឈ្នះជានិច្ចតែម្ដងហើយកំណត់ត្រានៅក្នុងខែកញ្ញាក្នុងក្របខ័ណ្ឌ Premier League នេះទៀតសោត Manchester City ឈ្នះទាំង7ប្រកួតកន្លងមកក្រោមការដឹកនាំរបស់លោក Pep Guardiola ហើយសុទ្ធចូលគូប្រកួត26គ្រាប់និងរបូតវិញតែ2គ្រាប់តែប៉ុណ្ណោះក្នុងនាមជាអ្នកចាត់ការលោក Pep Guardiola មិនដែលចាញ់ការប្រកួតនៅក្នុងខែកញ្ញាទាល់តែសោះមិនថាពានណាក៏ដោយកាលពីនៅបាសេឡូណាកាលពីខែកញ្ញាឆ្នាំ2010ក៏ធ្វើបានល្អហើយកាលពីប្រកួតផ្សេងៗទៀតក្នុងនាមជាអ្នកចាត់ការទាំងនៅបាយិនមុនិចអីហ្នឹងសរុបទៅក្នុងខែកញ្ញា41ប្រកួតលោកពេបអត់ដាល់ចាញ់ទេឈ្នះ35ដងនិងស្មើ6ដងហើយឥឡូវនេះចូលខែកញ្ញាហើយថ្ងៃទី1ខែកញ្ញាថ្ងៃថ្មីខែថ្មីនៃឆ្នាំ2018នេះការប្រកួតក្រៅទឹកដីរបស់ Newcastle ក្នុងក្របខ័ណ្ឌ Premier League ចំនួន9ដងចុងក្រោយ Newcastle រកបានតែ6ពិន្ទុទេខ្សែបញ្ជារបស់ Man City Sergio Aguero ដែលជាម្ចាស់កំណត់ត្រាគ្រាប់បាល់ច្រើនជាងគេក្នុងក្លឹបនេះរកបាន14គ្រាប់ក្នុងការប្រកួត Premier League 11ដងទល់នឹង Newcastle ហើយក្នុងចំណោមនោះ8គ្រាប់គឺកើតឡើងក្នុងការប្រកួតក្នុងផ្ទះរបស់ Man City 2ដងចុងក្រោយទល់នឹង Newcastle គឺកាលពីខែតុលា2015និងខែមករា2018គ្រាប់បាល់14គ្រាប់របស់ Sergio Aguero ក្នុងក្របខ័ណ្ឌ Premier League ទល់នឹង Newcastle សម្រាប់ Man City នេះគឺជាកំណត់ត្រាគ្រាប់បាល់ដែលរកបានដោយកីឡាករម្នាក់ទល់នឹងក្លឹបមួយនៅក្នុងក្របខ័ណ្ឌ Premier League នេះរដូវកាលមុន Man City ឈ្នះ Newcastle ទាំងទៅទាំងមកកាលពីទឹកដី Newcastle ថ្ងៃទី28ខែធ្នូ2017 Man City ឈ្នះ 1-0 ហើយនៅទឹកដី Man City វិញកាលពីខែមករា2018 Man City ឈ្នះ Newcastle 3-1 បើមើលទៅ3ប្រកួតចុងក្រោយរបស់ Man City ក្នុងក្របខ័ណ្ឌ Premier League នេះពួកគេបើកឆាកដំបូងឈ្នះ Arsenal 2-0ប្រកួតទី2ឈ្នះ Huddersfield 6-1 ប្រកួតទី3ទៅទឹកដី Wolverhampton ស្មើគ្នា 1-1ចំណែកឯ Newcastle វិញពួកគេបើកឆាកដំបូងចាញ់ Spurs 1-2បន្ទាប់មក Smile Cardiff 0-0 រួចហើយចាញ់ Chelsea 1-2ហើយប្រកួត League Cup លើកចុងក្រោយនឹងចាញ់ Nottingham Forest 3-1ទៀតដូចជាកំពុងតែដុនដាបខ្លាំងមែនទែនអញ្ចឹងយប់នេះស្របពេលដែល Man City សប្តាហ៍មុនរបូតអស់2ពិន្ទុផង Online Sports TV គិតថានៅកីឡដ្ឋាន Etihad នេះ Manchester City និងឈ្នះ Newcastle 3-0អរគុណចំពោះការទស្សនានិងស្ដាប់របស់លោកអ្នកសូមជួយ Subscribe Channel YouTube របស់យើងខ្ញុំ Online Sport TV